មួយម៉ែត្រ66ទៅ1 63គីឡូក្រាម500ពីមានកំណាកពុះមានស្នាយពុះមានជ័យស្រង់សណ្ដានផែកកំពុងពុះជារកសម្បត្តិបានចំនួន105ដងអ្នក67ចាញ់36ស្មើ2រួមទៅជូនដល់បច្ចេកទេសរបស់គេចំនួន20រួមចាប់ដៃជាមួយនឹងកីឡាករសោមវិស័យលទ្ធផលចាញ់នៅសម្រាប់ខាងទឹកទី1ហើយក៏មានតាមរបៀបមានលេខក្រុមហានគឺលោកសនយិទ្ធថាននឹងរបៀបថាអត់ទេលោកសេចក្ដីយ៉ាងនេះគាត់ថាគាត់បានខ្លាំងខ្លាំងដល់ប្រកបគុណនេះរបស់រីកាយចាក់ក្រុមគូជីអូចាក់ជើងតាមដៃពីខេថាឡាឡូជាកងសង្គមមានអាយុ27ឆ្នាំកំពុងមាច់75ទៅ63គីឡូក្រាមតាមរយៈទៀតគេគ្រប់ទៅបានជាង90ចោលអ្នក70ចាញ់តាម5ស្មើ5ឬក៏ហើយគេមកគេជួយខ្ញុំតាមទៅលើកទៅនេះវិញទៅសូមសង្គមអរគុណដល់បងប្អូនជាមកពីប្រាំវិជ្ជាចាក់ថៃសោសមាជិកយ៉ាងជុំទូយ៉ាងជូននេះគឺជាប្រព័ន្ធជូនសម្រាប់ការសម្បត្តិជូនសម្រាប់ការប្រគល់គូមកពីអន្តរជាតិតាមវិធានការ